សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយឥឡូវយើងដល់ម៉ោងអោយចំណីត្រីម្ដងហើយត្រីនេះត្រីដណ្ដែងរបស់យើងបងប្អូនត្រីដណ្ដែងនេះខ្ញុំដាក់បានរយៈពេល3សប្តាហ៍ហើយហ្នឹងហើយចង់ដឹងថាវាសកម្មភាពវាប៉ុណ្ណានេះនេះចេញមកបងប្អូននេះច្រើនមែនតើពេលនេះតាក់ទៅនឹងចៅអាសាឡាបងប្អូននេះគ្នាចៅអាសាឡាហើយតាក់ទៅនឹងចំណីរបស់វានេះខ្ញុំដាក់មួយថ្ងៃបើសិនជាយើងអូយមកពេលហើយយើងដាក់2កូនក្រូវិញវិញនេះមកតែបើសិនជាយើងអូយ2ដងយើងដាក់មកក្រូវិញវិញនេះ ហ្នឹងហើយតែបើសិនយើងដាក់ម្ដងយើងអាចខ្លះខ្លះចានចេះមកទៅដោយសារតែវាធំធំដែរហើយជាមួយខ្ញុំដាក់វាស៊ីនេះនេះបងប្អូនអើយបងណាវាពងពេញកម្លាំងបងប្អូនវាពងពេញស៊ីហើយតែយើងចាក់ហ្នឹងនេះចឹងត្រីវាកាន់តែធំវាកាន់តែស៊ីច្រើនបងប្អូនគ្នាហ្នឹងហើយនៅពេលដែលយើងអោយចំណីវារយៈពេលកន្លះម៉ោងបើសិនជាយើងមកឃើញវាឃើញវាលក្ខណៈថាវាហាមាត់ឡើងលើវាដាក់ក្បាលឡើងលើយើងអាចយកដៃរបស់យើងហ្នឹងកលុកទឹកវាហ្នឹងដើម្បីឲ្យទឹកវាមានអុកស៊ីសែនតែអានេះយើងអាចដាក់ប្រភេទចកនេះអានេះខ្ញុំដាក់ចកសាឡាដាក់តកួនបាទចកសាឡាតកួនជាមួយនឹងនេះកឆេតហើយនឹងកផ្លោកនេះយើងដាក់ដើម្បីកុំឲ្យវាមានទឹកមានជាតិពុលណាយើងដាក់ចឹងទៅដើម្បីកាត់បន្ថយការពុលរបស់ទឹកហើយទឹករបស់យើងក៏គ្រាន់មានអុកស៊ីសែនដែរហ្នឹងហើយអានេះកូនត្រីដណ្ដែងរបស់ខ្ញុំតែប៉ុណ្្នឹងទេតើឥឡូវយើងទៅមើលខ្យងរបស់យើងនៅទៀតបងប្អូនគ្នាអឺអាកន្លែងនេះខ្ញុំពងរៀបចំធ្វើថ្មីទៀតហ្នឹងហើយធ្វើមួយទៀតតែឥឡូវតែមានពេលហើយហ្នឹងហើយនេះគ្រឿងក្រៅសម្រាប់កន្លែងខ្ញុំធ្វើអាងឥឡូវខ្ញុំយកមកតមកដាក់រៀបចំហើយអានេះជាបកគោលសម្រាប់យើងដាក់ធ្វើអាងបកគោលនេះហ្នឹងហើយគោលធ្វើអាងហើយអានេះកូនខ្យងរបស់ខ្ញុំទៅភ្ញាស់បងប្អូននេះទៅភ្ញាស់កូនអាក់កូនខ្យងនេះតែដល់យ៉ាងណាយ៉ាងណីអូស៊ីចោអស់លីបងប្អូនអើយហ្នឹងហើយតែវាធំធំដែរនេះខ្ញុំតបានដាក់ចោលតិចទៀតបើខ្ញុំយកចោលខ្ញុំដាក់វាធំធំដែរណាបងប្អូននេះអានេះពងរបស់វាហ្នឹងហើយពងរបស់វានេះសើខ្យងហើយហើយអានេះខ្យងបើខ្យងបើថ្ងៃមុនវាពងប្រដាក់គ្នាបងប្អូនអើយមើលវាពងបន្តគ្នាថ្ងៃមុនហ្នឹងហើយពងបន្តគ្នាចេះពងដល់2ហើយនេះធំធំហ៎បងប្អូននេះឃើញទេមិនតូចតូចនេះនេះបងប្អូនអើយបាទនេះពងទេប្រកាត់ពូជឯនេះឃើញទេបងប្អូនទេពងប្រកាត់ពូជឯអត់ល្បេះទេណាកាន់ប៉ុណ្ណឹងអត់ល្បេះទេណាហ្នឹងហើយហើយនេះអីយើងល្មមហូបមកពេញឆ្ងាញ់អានេះសត្វមេពូជមេពងបងប្អូននេះហ្នឹងហើយហើយតែថាយើងអត់តាន់មានប្រើប្រភេទអាថ្នាំថ្នាំដាក់ទឹកកុំឲ្យវាមានស្លែអញ្ចឹងដល់ពេលនៅយើងអត់ប្រើថ្នាំអីខ្លះអញ្ចឹងវាមានស្លែនិងខ្យងបងប្អូនស្លែហើយអានេះខ្ញុំកម្រងដាក់ខ្យងដែរតែយើងអត់តាន់បានដាក់ទេដាក់ចោលអសាឡាសិនហើយចោលអសាឡានេះពណ៌ល្អទេបងប្អូនដោយសារតែទី1យើងអត់មានប្រភេទនេះតង់គ្រប់ដបូលយើងអត់តាន់បានដាក់តង់ទេហើយទឹករបស់យើងនេះក៏អត់តាន់បានដាក់ជីឲ្យវាបន្តិចដែរពេលនេះតែនេះល្អទេបងប្អូននេះល្អឃើញចោលនេះចោលសាល្អបងប្អូននេះគ្នាចោលនេះល្អណាហ្នឹងហើយអានេះខ្ញុំកើបវាមកដើម្បីកុំឲ្យវានេះហើយខ្ញុំយកទៅដាក់ចង់តូចតូចនេះបើយើងអត់ដួសវាចេញខ្លះទេវាដល់មកប្រហែលចោលនឹងគឺថាវាងាប់ទៅវិញបងប្អូននេះវាងាប់ទៅវិញចុះយើងធ្វើការដួសវាខ្លះដួសវាចេញខ្លះដើម្បីដាក់ឲ្យអាកូនខ្យងនឹងវាស៊ីហើយតាក់តងអានេះវិញខ្ញុំតែបានដាក់អំបិលដាក់អីវាទេខ្ញុំដាក់តែទឹកហើយនឹងដាក់ចកនេះឲ្យវាដុសខ្លះហើយនឹងដាក់អានេះកឆេតនេះដើម្បីវាកាត់ជាតិពុលចឹងខ្ញុំដាក់នឹងដើម្បីចុងខែនេះខ្ញុំដាក់កូនត្រីដណ្ដែងថែមទៀតហ្នឹងហើយដាក់កូនត្រីដណ្ដែងថែមទៀតហើយកូនត្រីត្រីដណ្ដែងយើងយើងដាក់ទៅជាប៉ាន់នេះអាចដាក់ក្នុង2គីឡូ3គីឡូហ្នឹងយើងមើលតាមស្ថានភាពរបស់អាំងរបស់យើងដែរហ្នឹងហើយពេលនេះចករបស់វាល្អបងប្អូនចកសាឡានេះបងមើលនេះល្អមែនតើហ្នឹងហើយពេញហើយនេះយើងដាក់ឲ្យកូនខ្យងរបស់យើងមកបងប្អូនតែនេះយើងតាមតាមដូរទឹកដែរបងប្អូនហ្នឹងតាមដូរទឹកនេះយើងត្រូវការដូរទឹកវាដិតដល់ដែរហ្នឹងតែទឹករបស់យើងនៅល្អឡើយយើងថែមទៅចកពីមកហ្នឹងហើយដាក់មកបងនេះដាក់យ៉ាងវាស៊ីមកហើយនេះចិត្តញាស់ទៀតហ្នឹងនេះមួយនេះចិត្តញាស់ទៀតហើយអាចថា2ថ្ងៃទៀតឬ1ថ្ងៃទៀតវាញាស់ហើយបងប្អូន ហើយផ្សេងផ្សេងខ្ញុំពងស៊ីបើនេះខ្ញុំគ្របវាការពារទឹកភ្លៀងកុំឲ្យវាខូចពងវាអត់ដូចអាខ្យងបឹងយើងខ្យងស្រែយើងទេបើខ្យងនេះតែប៉ះទឹកភ្លៀងមកមកវាអត់មានពងទេវាខូចពងនឹងទាំងអស់ដូចពងមន់ពងទារបស់យើងអញ្ចឹងហ្នឹងហើយហ្នឹងហើយហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងបងប្អូនគ្នាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូខ្ញុំកុំភ្លេចជួយចុច Subscribe YouTube អ្នកមួយដើម្បីខ្ញុំធ្វើវីដេអូបន្តទៀតអរគុណច្រើន bye bye.